subscribe និង សញ្ញា រូប កណ្ដឹង នៅ លើ channel share វត្ត ទាំង អស់ គ្នា ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី ប្លែក ប្លែក ជា រៀង រាល់ ថ្ងៃ ប្រុស ប្រុស អាន ហើយ ស្ទើរ ក្អួត ឈាម កុំ យក ប្រពន្ធ បើ គ្មាន 10000 ដុល្លារ ទៅ ដណ្ដឹង កូន ស្រី គេ សម័យ បច្ចុប្បន្ន ការ ចំណាយ លើ អពាហ៍ពិពាហ៍ កាន់ តែ ថ្លៃ ចំណែក ឯម ឪពុក ម្ដាយ ខាង ស្រី ក៏ បង្កប់ ឡើង ទៅ តាម នោះ ដែរ មនុស្ស ប្រុស ជា ច្រើន កំពុង តែ ព្រួយ បារម្ភ ចិត្ត ត្បិត មិន ដឹង ទៅ រក លុយ ពី ណា ដើម្បី រៀប ការ ជា មួយ នឹង នារី ដែល ខ្លួន ស្រឡាញ់ ព្រោះ តែ ការ បង្គាប់ ថ្លៃ ថ្លៃ នេះ តាក់ទង នឹង រឿង ថ្លៃ បណ្ដា ការ ស្រាប់ តែ មាន នារី ស្រស់ ស្អាត ម្នាក់ បាន បង្ហោះ ឡើង ថា បើ គ្មាន សមត្ថភាព រក លុយ បាន 10000 ទៅ 20000 ដុល្លារ ទេ មិន បាច់ យក ប្រពន្ធ ឡើយ ខាងក្រោមនេះគឺជាការបង្ហោះរបស់ម្ចាស់ករណីដែលឈ្មោះថាស៊ូណាដារាលីសាបាទគាត់បាននិយាយថានេះជាសិទ្ធិរបស់គេបើអ្នកគ្មានសមត្ថភាពត្រឹម 18 ជើងក្រហមរហូតដល់ពេញវ័យទោះត្រឹមតែអាយុ12ឬ17ឆ្នាំក៏ដោយបើគិតជាលុយតើតិចជាង 20000 ដុល្លារទេបើអ្នកគិតថាពួកគាត់លក់កូនស្រីត្រឹមតម្លៃប៉ុណ្ណឹងវាតិចពេកណាស់ព្រោះអ្នកត្រូវយកកូនស្រីរបស់គាត់ទៅបម្រើអស់មួយជីវិតមិនត្រឹមតែអ្នកទេតែគឺគ្រួសារអ្នកទាំងមូលតែម្ដង នាងត្រូវបំពេញចំណងតណ្ហាឲ្យអ្នកត្រូវពោពោះកូនឲ្យអ្នកទាំងដែលកូនឲ្យយល់ខ្លះផងខ្លួនឯងមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ទៅប្រកាច់ចង់បានប្រពន្ធធ្វើអ្វី 20000 ដុល្លារឬអ៊ូហើយចុះបើខ្លាចជាមេគ្រួសារត្រូវចិញ្ចឹមកូននិងរ៉ាប់រងលើការចាយវាយក្នុងផ្ទះតើត្រូវធ្វើយ៉ាងណាទៅហើយមួយវិញទៀតតើអ្នកគិតថាការប្រារព្ធពិធីមង្គលការមួយមិនចាំបាច់ត្រូវការប្រើប្រាស់លុយទេឬធ្វើយ៉ាងម៉េចទៅ បាទសំណេរខាងលើនេះបាននាំឲ្យមានការភ្ញាក់ផ្អើលនិងចែកចាយរំលែករហូតដល់ 5,000 ដងត្រឹមពេលយ៉ាងខ្លីមួយផងដែរមនុស្សប្រុសជាច្រើនបាននាំគ្នាប្រតិកម្មលើសំណេរខាងលើនេះហើយនិយាយថាជ្រុលហួសហេតុប៉ុន្តែក៏មានមួយចំនួនយល់ពីការលំបាកនៃការចំណាយដ៏ច្រើនលើសលប់ដែលជួនកាលអាចនឹងចូលដើមទៀតផងក៏មានប្រសិនបើធ្វើធំដុំ ទោះបែបនេះក្តីមានមតិភាគច្រើនបានណែនាំថាកុំគិតតែរឿងលុយខ្លាំងពេកគួរចរចាគ្នាប្រសិនបើស្រឡាញ់គ្នាពិតម្ចាស់ករណី Facebook មួយដែលមានឈ្មោះថាអាលីណាបានបញ្ចេញមតិថាខ្ញុំក៏មនុស្សស្រីដូចគ្នាតែបើនិយាយអញ្ចឹងរៀងលះបន្តិចហើយធម្មតាគូជីវិតគឺបែបនេះហើយថែរក្សាគ្នាទៅវិញទៅមកប្តីទៅធ្វើការប្រពន្ធធ្វើការងារផ្ទះ បើប្រៃតំណេះក៏ជួយធ្វើគ្នាទៅហើយសម័យនេះហេតុអ្វីក៏ជឿនលឿនអ្វីអ្វីក៏ជឿនលឿនដែរបើខ្ជិលក៏ជួលគេធ្វើទៅណាមួយមិនមែនមនុស្សប្រុសគ្មានឪពុកម្ដាយចិញ្ចឹមឯណាមនុស្សប្រុសក៏មានឪពុកម្ដាយចិញ្ចឹមអស់លុយមិនតិចដែរនឹងតែដល់ពេលមានលុយមានប្រាក់ខែមនុស្សប្រុសក៏មិនបានយកទៅចិញ្ចឹមឪពុកម្ដាយគេ ពេញលេងផងដែរគេត្រូវយកមកចិញ្ចឹមយើងជាប្រពន្ធទៅវិញគួរតែគិតដល់ចំណុចនេះផងលុយយើងអាចរកបានតាមក្រោយទេបើទាថ្លៃពេកមានតែនៅប្រើហើយចំណែកឯម្ចាស់ករណី Facebook មួយទៀតដែលមានឈ្មោះថាផល្លាបុផាផ្កាម្លិះបានសរសេរថាអញ្ចឹងបើមនុស្សប្រុសអត់លុយ 20000 ដុល្លារអញ្ចឹងមួយជីវិតអត់បានយកប្រពន្ធទេអញ្ចឹងនោះ ខ្ញុំមិនដែលគិតរឿងនឹងសោះសំខាន់ឲ្យតែមនុស្សប្រុសនោះចេះដឹងទុកធុរៈមានស៊ីអត់ស៊ីគាត់គង់ជីវភាពកុំឲ្យខ្វះខាត
បាទខ្ញុំស្រឡាញ់ហើយរឿងថ្លៃទឹកដោះមិនខ្វល់តែសូមកុំឲ្យពិបាកវេទនាអត់ស៊ីមានសម្លៀកបំពាក់ល្អសំរម្យនឹងគេនឹងម៉ែដឹងម៉ែដឹងអ៊ឹងដឹងបងប្អូនទំនេរទំនេរនាំដើរលេងញ៉ាំអាហារប៉ុណ្ណឹងបានហើយអារឿងលុយប្រឹងរកបណ្ដាបណ្ដាទៅគង់នឹងបានទេបាទរីឯម្នាក់ទៀតដែលមានឈ្មោះថាអូនវ៉ានី ក៏បានសរសេរដែរថាបើចង់ចិញ្ចឹមកូនលក់មែនហើយចោះបើកូនប្រុសគេនឹងគេចិញ្ចឹមមកចោះឲ្យស៊ីស្មៅមែនគេដណ្ដឹងយកមកធ្វើប្រពន្ធទេនាងមិនមែនយកមកធ្វើកញ្ចេះឯណាម៉ែឪគេខាងប្រុសក៏គេចេះស្រឡាញ់កូនគេដែរមិនមែនកាន់ជើងអ្នកណាទេស្ដាប់ទៅដូចហួហេតុពេកស្នេហាវាកើតចេញពីការស្រឡាញ់ គ្នាមិនមែនសម្លឹងមើលតែឃើញតែលុយតែប្រមុខនោះទេបាទអមចំពោះករណីនេះគឺធ្វើឲ្យផ្អើទូទាំងសង្គមខ្មែរហើយនៅពេលនេះរឿងបណ្ដាការបាទគឺមានមតិផ្សេងៗគ្នាដែលបានចេញមតិផ្សេងៗគ្នាចំពោះនឹងអត្ថបទមួយនេះបាទគឺអ្នកខ្លះក៏យល់ឃើញបែបនេះអ្នកខ្លះក៏យល់ឃើញបែបនោះព្រោះមនុស្សប្រុសក៏ត្រូវការចិញ្ចឹមបីបាច់ពីតូចមកដូចគ្នាហើយត្រូវ បដាយចិញ្ចឹមដូចគ្នាគ្រាន់តែមួយចិញ្ចឹមកូនប្រុសប៉ុន្តែចិញ្ចឹមកូនប្រុសអស់លុយម្តងហើយតោះធំឡើងត្រូវយកលុយទៅឲ្យខាងស្រីទៀតបាទគឺពិតជារឿងមួយដែលគួរឲ្យវែកញែកមែនតើគឺមិនដឹងថាខាងណាត្រូវខាងណាខុសទេប៉ុន្តែយើងគួរតែយកយល់គ្នាទៅវិញទៅមកគឺដោយតែមតិខ្លះគាត់បាននិយាយគឺមិនសំខាន់លើលុយទេសំខាន់គឺយើងចោះសម្រុងនឹងគ្នានិងចែកគ្នាទៅមកដើម្បីរកចំណុចកណ្ដាលមួយ ហើយខំប្រឹងតស៊ូជាមួយគ្នាទៅគឺយើងអាចរកលុយបានតាមក្រោយហើយបាននៅពេលនេះ Channel Service សូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្ណេះសិនបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា